រុបនឹងជម្រាបសួរទូរទស្សនិកជនជាទីមេត្រីនៅព្រឹកថ្ងៃប្រហោះ8រោចខែបង្គនឆ្នាំចសម្រិតស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី28ខែមិនិនាឆ្នាំ2019នេះខ្ញុំបាទវ៉ាន់សារាយរួមនឹងក្រុមការងារផ្សាយផ្ទាល់ទូរទស្សន៍ Fresh News កំពុងធ្វើការផ្សាយផ្ទាល់ចេញពីវិមានសន្តិភាពទូរទស្សនិកជននៅព្រឹកថ្ងៃនេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានឹងអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងការប្រារព្ធពិធីអបអរសាទរខួប100ឆ្នាំថ្ងៃកំណើតនៃអង្គការអន្តរជាតិផ្នែកខាងការងារដែលពីមុនយើងហៅថាអង្គការពលកម្មអន្តរជាតិ ILO នោះហើយនឹងខួប50ឆ្នាំដែលប្រទេសកម្ពុជារបស់យើងក្លាយជាសមាជិកនៃអង្គការមួយនេះទូរទស្សនិកជនយើងឃើញថាគណៈពេលនេះមានមន្ត្រីជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជាមន្ត្រីជាន់ខ្ពស់នៃក្រសួងការងារក៏ដូចជាក្រសួងពាក់ព័ន្ធបណ្ដាថ្នាក់ដឹកនាំមកពីសហជីពនានាក៏ដូចជាតំណាងរបស់អង្គការ ILO ផងដែរបានអញ្ជើញមកចូលរួមនៅក្នុងពិធីអបអរសាទរនៅខួបដ៏អធិកអធមមួយនេះនាព្រឹកថ្ងៃនេះជាបន្តខ្ញុំសូមអញ្ជើញទូទស្សនិកជនតាមដានទស្សនានៅទស្សនវិជ្ជាដែលបានផ្សាយផ្ទាល់ទាំងស្រុងចេញពីទីនេះទៅទូរទស្សនិកជនខ្ញុំសូមបញ្ជាក់ទូរទស្សនិកជនឲ្យបានជ្រាបផងដែរថាអង្គការអន្តរជាតិខាងការងារគឺជាទីភ្នាក់ងារត្រីភាគីឯកទេសផ្នែកពិភពការងារនៃអង្គការសហប្រជាជាតិដែលត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1919ដើម្បីកំណត់នៅបទដ្ឋានការងារនិងរៀបចំគោលនយោបាយនានាក្នុងគោលបំណងបង្កើនយុត្តិធម៌សង្គមនិងលើកកម្ពស់ការងារសមរម្យសម្រាប់ស្ត្រីនិងបុរសក្នុងរយៈពេល100ឆ្នាំកន្លងមកនេះអង្គការអន្តរជាតិខាងការងារបានអនុសញ្ញាអន្តរជាតិខាងការងារចំនួន189ហើយពិធីសារចំនួន6និងអនុសាសន៍ចំនួន205ដើម្បីជាបទដ្ឋានរួមសម្រាប់ប្រទេសជាសមាជិកក្នុងការអភិវឌ្ឍពិភពការងារប្រកបទៅដោយសុខដុមរមនានិងចីរភាពទូរទស្សនិកជនជាទីមេត្រីគណៈពេលនេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញមកដល់ទីតាំងប្រារព្ធពិធីហើយជាបន្តសូមទូរទស្សនិកជនតាមដានទស្សនានៅកម្មវិធីទៅតាមរបៀបវរៈដែលបានគ្រោងទុកជាពិសេសរងចាំស្ដាប់នៅសន្ទរកថាគន្លឹះរបស់សម្ដេចតេជោហ៊ុនសែនពាក់ព័ន្ធនឹងវិស័យការងារនៅក្នុងប្រទេសកម្ពុជារបស់យើងអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពហើយដល់លោកស្រីនាងកញ្ញាមានទូតជាតិអន្តរជាតិក្នុងអង្គពិធីទាំងមូលពិធីគោរពនិងពិធីមេត្រីជាកិច្ចការនៃកម្មវិធីខ្ញុំបាទសូមកញ្ញារបស់គ្រូសូមទទួលជំរឿនសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងអង្គពិធីទាំងមូលសូមទទួលជំរឿនក្រោកផងដើម្បីគោរពទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាសូមប្រព្រឹត្តគោរពទង់ជាតិគោរព
សូមអរគុណសូមគ្រប់អញ្ជើញសម្រួលអេរិយាបថកម្មវិធីបន្ទាប់ខ្ញុំបាទសូមកណ្ដាលគ្រប់អញ្ជើញអាយដាមបណ្ឌិតអ៊ិតសំហេងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុំដាលវិជ្ជាជីវៈគ្រប់អញ្ជើញថ្លែងសន្ទរកថាស្វាគមន៍សូមគ្រប់អញ្ជើញសូមគោរពសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាជាទីគោរពដ៏ខ្ពង់ខ្ពស់ឯកឧត្តមលោកជំទាវឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីសមាជិកសមាជិកាព្រឹទ្ធសភារដ្ឋសភាលោកក្រែមបាក់គ្លីនាយកអង្គការអន្តរជាតិខាងការងារប្រចាំប្រទេសកម្ពុជាថៃនិងឡាវឯកឧត្តមលោកជំទាវឯកអគ្គរដ្ឋទូតឯកអគ្គរដ្ឋទូតតំណាងអង្គទូតនិងដៃគូអភិវឌ្ឍលោកអង្គញាលោកស្រីនាងកញ្ញាតំណាងសមាគមយោជកតំណាងសហជីពឯកឧត្តមលោកស្រីសមាជិកសមាជិកានៃអង្គវិធីទាំងមូលជាទីមេត្រីជាបឋមតាំងនាមថ្នាក់ដឹកនាំមន្ត្រីឆ្កាទាំងអស់នៃក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈនិងសមាជិកសមាជិកានៃអង្គវិធីទាំងមូលខ្ញុំបាទសូមគោរពសម្ដែងនៅកិច្ចស្វាគមន៍ចំពោះវត្តមានដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាដែលបានឆ្លៀតឱកាសដ៏មមាញឹកអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីខួប100ឆ្នាំនៃការបង្កើតអង្គការអន្តរជាតិខាងការងារនិងខួប50ឆ្នាំនៃសមាជិកភាពរបស់កម្ពុជានៅអង្គការអន្តរជាតិខាងការងារក្រោមប្រធានបទបង្កើតយុត្តិធម៌សង្គមលើកកម្ពស់ការងារសមរម្យដ៏មានសារៈសំខាន់នេះខ្ញុំបាទសូមគោរពថ្លែងអំណរគុណចំពោះសម្ដេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីដែលបានអនុញ្ញាតឲ្យក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈសហការជាមួយនឹងអង្គការអន្តរជាតិខាងការងាររៀបចំពិធីខួប100ឆ្នាំនៃការបង្កើតអង្គការអន្តរជាតិខាងការងារនិងខួប50ឆ្នាំនៃសមាជិកភាពរបស់កម្ពុជានៅអង្គការអន្តរជាតិខាងការងារដែលកំពុងប្រព្រឹត្តទៅយ៉ាងមហោឡារិកនៅឱកាសនេះរួមនឹងសកម្មភាពផ្សព្វផ្សាយកម្មវិធីវប្បធម៌និងកីឡាជាច្រើនទៀតប្រការនេះបង្ហាញពីការយកចិត្តទុកដាក់ខ្ពស់របស់រាជរដ្ឋាភិបាលកម្ពុជាចំពោះភាពជាដៃគូរវាងកម្ពុជានិងអង្គការអន្តរជាតិខាងការងារក្នុងការវិវត្តសេដ្ឋកិច្ចនិងសង្គមកម្ពុជាខ្ញុំបាទក៏សូមថ្លែងអំណរគុណចំពោះឯកឧត្តមលោកជំទាវឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីសមាជិកសមាជិកាព្រឹទ្ធសភារដ្ឋសភាឯកឧត្តមលោកជំទាវឯកអគ្គរដ្ឋទូតឯកអគ្គរដ្ឋទូតតំណាងអង្គទូតស្ថាប័នអន្តរជាតិអ្នកអង្គការលោកស្រីមួយក្មួយយុវជនដែលបានអញ្ជើញចូលរួមនៅក្នុងពិធីនេះអង្គការអន្តរជាតិខាងការងារគឺជាទីភ្នាក់ងារត្រីភាគីឯកទេសផ្នែកពិភពការងារនៃអង្គការសហប្រជាជាតិដែលបានត្រូវបង្កើតឡើងនាឆ្នាំ1919ដើម្បីកំណត់បទដ្ឋានការងារនិងរៀបចំគោលនយោបាយនានាក្នុងគោលបំណងបង្កើនយុត្តិធម៌សង្គមនិងលើកកម្ពស់ការងារសមរម្យសម្រាប់ស្ត្រីនិងបុរសក្នុងរយៈពេល100ឆ្នាំកន្លងមកអង្គការអន្តរជាតិខាងការងារបានអនុម័តអនុសញ្ញាអន្តរជាតិចំនួន189ពិធីសារចំនួន6និងអនុសាសន៍ចំនួន205ដើម្បីជាបទដ្ឋានរួមសម្រាប់ប្រទេសជាសមាជិកក្នុងការវិវត្តប្រភពការងារប្រកបដោយសុខដុមរមនានិងចីរភាពប្រជាណាចក្រកម្ពុជាបានចូលជាសមាជិកអង្គការអន្តរជាតិខាងការងារនៅថ្ងៃ24កុម្ភៈឆ្នាំ1969ក្នុងរយៈពេល50ឆ្នាំកម្ពុជាបានផ្ដល់សច្ចាប័នអនុសញ្ញាអន្តរជាតិខាងការងារចំនួន13ក្នុងនោះមានអនុសញ្ញាស្នូល8គឺអនុសញ្ញាលេខ29លេខ87លេខ98លេខ100លេខ105លេខ111លេខ138លេខ182អនុសញ្ញាបច្ចេកទេស4គឺលេខ4លេខ6លេខ13លេខ150និងអនុសញ្ញាអាទិភាព1គឺលេខ122ខ្លឹមសារនៃអនុសញ្ញាអន្តរជាតិទាំងនេះត្រូវបានដាក់បញ្ចូលទៅក្នុងរដ្ឋធម្មនុញ្ញច្បាប់និងលិខិតបទដ្ឋានគតិយុត្តនៃប្រជាណាចក្រកម្ពុជាកម្ពុជាធ្លាប់បានជាប់ឆ្នោតជាសមាជិកពេញសិទ្ធិនៃក្រុមប្រឹក្សាភិបាលរបស់អង្គការអន្តរជាតិខាងការងារ Governing Body ចាប់ពីឆ្នាំ2014ដល់ឆ្នាំ2017ហើយបានចូលរួមយ៉ាងសកម្មក្នុងយន្តការនេះរបស់អង្គការអន្តរជាតិខាងការងារនិងបានបំពេញនូវកាតព្វកិច្ចរបស់ខ្លួនស្របទៅតាមអនុសញ្ញាដែលបានផ្ដល់សច្ចាប័នព្រមទាំងបានសម្រេចនូវសមិទ្ធផលជាច្រើនក្នុងការអភិវឌ្ឍវិស័យការងារនិងបានចែករំលែកនៅបទពិសោធន៍ល្អៗដល់ប្រទេសជាមិត្តមួយចំនួនក្នុងឱកាសដ៏ថ្លៃថ្លានេះ
យើងខ្ញុំសូមសម្ដែងនៅកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅជូនចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាដែលបានធ្វើពលកម្មគ្រប់បែបយ៉ាងដើម្បីបុព្វហេតុជាតិនិងសុភមង្គលរបស់ប្រជាជនដោយបានរំដោះជាតិពីរបបបល្ល័ង្កពូជសាសន៍អនុវត្តដោយជោគជ័យនយោបាយឈ្នះឈ្នះនាំមកនូវការបញ្ចប់សង្គ្រាមការឯកភាពជាតិសន្តិភាពស្ថិរភាពនយោបាយសន្តិសុខនិងសុវត្ថិភាពជូនប្រទេសជាតិនិងប្រជាជនគោលនយោបាយសេដ្ឋកិច្ចហ៊ុនសែនដូមិចរបស់សម្ដេចតេជោបានធ្វើឲ្យកំណើនសេដ្ឋកិច្ចជាមធ្យម 7% ក្នុងរយៈពេល2ទសវត្សរ៍ហើយបង្កើតការងារធ្វើក្នុងអត្រា 99.3% នៃកម្លាំងពលកម្មសរុបប្រមាណជាង10លាននាក់ដែលក្នុងនោះសហគ្រាសគ្រឹះស្ថានសេដ្ឋកិច្ចក្នុងប្រព័ន្ធចំនួនជិត 13,000 ដែលមានកម្មករយោជិកជិត 1.5 សែននាក់សហគ្រាសគ្រឹះស្ថានសេដ្ឋកិច្ចក្រៅប្រព័ន្ធចំនួនជិត 6 សែនដែលមានកម្មករយោជិក 2.4 សែននាក់វិស័យកសិកម្មប្រមាណជាង 4 លាននាក់ពលករធ្វើការនៅក្រៅប្រទេសចំនួនជាង 1.2 សែននាក់និងមន្ត្រីសាធារណៈចំនួន 5 សែននាក់សម្ដេចតេជោបានយកចិត្តទុកដាក់ជំរុញការអនុវត្តគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មនិងវិស័យការងារជាពិសេសសម្ដេចបានចំណាយពេលវេលាកម្លាំងកាយចិត្តមិនខ្លាចលើហត់ចុះជួបជាមួយនឹងកម្មករយោជិកក្នុងរយៈពេល19ខែនិង20ថ្ងៃមកនេះសម្ដេចតេជោបានចុះជួបជាមួយនឹងកម្មករយោជិកចំនួន66លើកដែលមានសរុប 950,000 នាក់ក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈបាននឹងកំពុងអនុវត្តអនុសាសន៍10ចំណុចរួមមានខាងក្រោម 1. គ្រប់រោងចក្រទាំងអស់ត្រូវអនុវត្តប្រាក់ឈ្នួលឆ្នាំ2019 $182និងបើកប្រាក់ឈ្នួល2សប្តាហ៍ម្ដងជូនកម្មករយោជិកកម្មករយោជិកទទួលការពិនិត្យនិងព្យាបាលជំងឺដោយមិនបាច់បង់ប្រាក់ 3. កម្មការិនីទទួលបានប្រាក់ឈ្នួល 120% ស្មើនឹង$218នៃប្រាក់ឈ្នួលអបបរមា $182និងឈប់សម្រាករយៈពេល3ខែក្នុងពេលសម្រាលកូន 4. បានផ្ដល់ប្រាក់ឧបត្ថម្ភដល់កម្មការិនីក្រោយពេលសម្រាលកូនឆ្នាំ2018កម្មការិនីសម្រាលកូន 65,054 នាក់ចំនួនកូន 65,534 នាក់កូនភ្លោះ2 940 នាក់កូនភ្លោះ3 15 នាក់ដែលបានផ្ដល់ប្រាក់ឧបត្ថម្ភសរុបប្រមាណជិត$6.6 សែនហើយចាប់ពីថ្ងៃទី1ដល់ថ្ងៃទី20ថ្ងៃទី1មករាដល់ថ្ងៃទី20ខែមីនាឆ្នាំ2019កម្មការនីសម្រាប់កូនចំនួន 15,000 នាក់ចំនួនកូនជិត 16,000 នាក់ក្នុងនោះកូនភ្លោះ2ចំនួន 144 នាក់ហើយកូនភ្លោះ3ចំនួន3នាក់ដែលបានផ្ដល់ប្រាក់ឧបត្ថម្ភសរុបចំនួនជាង$1.5 សែនអាមេរិក 5. នយោជកបានអនុវត្តកាតព្វកិច្ចបង់ភាគទានរបបសន្តិសុខសង្គមផ្នែកថែទាំសុខភាព 100% ជំនួសកម្មករយោជិក 6. រដ្ឋបាលថ្នាក់ក្រោមជាតិបានត្រួតពិនិត្យជាប្រចាំថ្លៃឈ្នួលផ្ទះថ្លៃអគ្គិសនីនៅតាមផ្ទះជួលនិងកំពុងបន្តជំរុញការតភ្ជាប់បណ្ដាញអគ្គិសនីនិងទឹកស្អាតនៅតាមផ្ទះជួលរបស់កម្មករយោជិក 7. បានរៀបចំច្បាប់ស្ដីពីរបបសន្តិសុខសង្គមដើម្បីអនុវត្តផ្នែកសោធនសម្រាប់កម្មករយោជិកផ្នែកហានិភ័យការងារសម្រាប់មន្ត្រីសាធារណៈនៅឆ្នាំ2019នេះឆ្នាំ2019នឹងដាក់អនុវត្តច្បាប់ស្ដីពីការងារស្ដីពីការកំណត់ប្រាក់បើកប្រាក់អតីតភាពជូនកម្មករយោជិក6ខែម្ដង 9. បន្តដោះស្រាយបញ្ហាសុវត្ថិភាពក្នុងការដឹកជញ្ជូនការធ្វើដំណើររបស់បងប្អូនកម្មករយោជិករៀបចំកែសម្រួលមធ្យោបាយដឹកជញ្ជូនការពង្រឹងការអនុវត្តច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោក 10. បន្តពង្រឹងកិច្ចសហប្រតិបត្តិការជាមួយប្រទេសដៃគូដើម្បីផ្ដល់ឱកាសការងារជូនពលករការពារសិទ្ធិនិងផលប្រយោជន៍ពលករដែលកំពុងបម្រើការងារនៅប្រទេសទាំងនោះបង្កលក្ខណៈសម្បត្តិឲ្យទទួលបាននូវការគាំពារសង្គមទាំងបច្ចុប្បន្ននិងពេលដែលវិលត្រឡប់មកវិញតែទើបនេះក្រសួងក៏កំពុងជំរុញអនុវត្តនៅផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដោយផ្ដោតទៅលើអាទិភាព 4 រួមមានការលើកកម្ពស់លក្ខខណ្ឌការងារនិងសុខដុមរមនានៃទំនាក់ទំនងវិជ្ជាជីវៈទី 2 ការធ្វើទំនើបកម្មការអប់រំបណ្ដុះបណ្ដាលវិជ្ជាជីវៈទី 3 បរិយាកាសមុខរបរនិងការងារកាន់តែទូលំទូលាយទី 4 ការវិវត្តរបបសន្តិសុខសង្គមនិងទី 5 ទន្ទឹមនឹងការពង្រឹងអភិបាលកិច្ចល្អក្រសួងនឹងបន្តអនុវត្តគោលនយោបាយផ្សារភ្ជាប់ពាណិជ្ជកម្មទៅនឹងលក្ខខណ្ឌការងារនិងបន្តកិច្ចសហប្រតិបត្តិការជាមួយនឹងគម្រោងអភិវឌ្ឍលក្ខខណ្ឌការងារសេរីភាពអង្គការវិជ្ជាជីវៈជាអាចគម្រោងរោងចក្រកាន់តែប្រសើរនៅកម្ពុជា ILO BFC គម្រោងកម្មវិធី
ការងារសមរម្យសម្រាប់ប្រទេសកម្ពុជាសម្រាប់ប្រចាំប្រទេសកម្ពុជាគម្រោងបទដ្ឋានសង្គមសម្រាប់ការងារនិងវិស័យវិជ្ជាភ័ណ្ឌកាត់ដេរនៅអាស៊ីគម្រោងគំនិតផ្ដួចផ្ដើមកិច្ចព្រមព្រៀងសកល Global Deal Initiative និងគម្រោងផ្សេងៗជាច្រើនទៀតទីបញ្ចប់ក្នុងឱកាសអបអរសាទរខួប100ឆ្នាំនៃអង្គការអន្តរជាតិខាងការងារនិងខួប50ឆ្នាំនៃសមាជិកភាពរបស់កម្ពុជានៅក្នុងអង្គការអន្តរជាតិខាងការងារខ្ញុំបាទសូមថ្លែងអំណរគុណនិងវេតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការនិងភាពជាដៃគូរវាងកម្ពុជានិងអង្គការអន្តរជាតិខាងការងារលើវិស័យជាច្រើនជាពិសេសវិស័យការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅកម្ពុជាហើយជាក់ស្ដែងគម្រោងកម្មវិធីសមរម្យសម្រាប់កម្ពុជាលើកទី5នឹងត្រូវចុះហត្ថលេខានៅប្រកាសដាក់ឲ្យអត់ដោយប្រើប្រាស់ចាប់ពីថ្ងៃនេះតទៅផងដែរសូមថ្លែងអំណរគុណដល់ក្រសួងស្ថាប័នពាក់ព័ន្ធយោជកសហជីពនិងដៃគូអភិវឌ្ឍន៍ទាំងអស់ដែលបានចូលរួមក្នុងការអភិវឌ្ឍវិស័យការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈខ្ញុំបាទសូមគោរពជូនពរបវរមហាប្រសើរសិរីមង្គលបរិសុខជូនចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានិងសម្ដេចគតិព្រះបណ្ឌិតព្រមទាំងបុត្រាបុត្រីនិងចៅជាទីស្រឡាញ់សូមទទួលបាននូវសុខភាពល្អបរិបូរណ៍កម្លាំងខ្លាំងក្លាបញ្ញាឆ្លៀវវៃដើម្បីបន្តដឹកនាំប្រទេសជាតិឈានទៅភាពរុងរឿងឆាប់រហ័សសូមគោរពជូនពរឯកឧត្តមលោកជំទាវលោកអញ្ញាលោកស្រីសមាជិកសមាជិកានៃអង្គពិធីទាំងមូលសូមប្រកបដោយពរជ័យទាំង5ប្រការគឺអាយុសុខៈពលៈនិងបរិភិនៈកុំបីឃ្លៀសឃ្លាតឡើយសូមអរគុណសូមអរគុណឯកឧត្តមបណ្ឌិតរដ្ឋមន្ត្រី Next I would like to invite Mr. Graham Buckley, Director of ILO Country Office for Cambodia, Laos PDR and Thailand to deliver the remarks, please. Your Honourable Samdech Akamoha Senapadai Techo Hun Sen, Prime Minister of the Kingdom of Cambodia. Your Honourable Samdech, Excellencies, Deputy Prime Ministers, Senior Ministers, Ambassadors, Members of the Diplomatic Corps, Your Excellency It Sam Heng, Minister of Labour and Vocational Training, national and international distinguished guests, representatives of the Royal Government's ministries and agencies, representatives of the employers and workers' organisations, ILO and UN colleagues, Excellencies, ladies and gentlemen. First and foremost, I would like to express my profound and sincere gratitude to Samdech Prime Minister Hun Sen for gracing this event with his presence and for taking time to attend today and preside over this important occasion, which officially marks the ILO's centenary commemoration in Cambodia. It is an indication of his personal attention, direct engagement, and the special relationship that the ILO has with the Royal Government of Cambodia. Our collaboration has been a long, fruitful, varied, and mutually supportive. So it is my great pleasure and honour to be celebrating the 100th anniversary of our organisation here with you today. Born out of the ashes of the First World War, the ILO was created in 1919 as part of the Treaty of Versailles that ended the First World War. It was founded on the belief that social justice is essential for universal and lasting peace. The ILO became the first specialised agency of the United Nations in 1946, and it received the Nobel Peace Prize in 1969. And today, the ILO is recognised as the world's authority on the world of work. The ILO is unique in bringing together governments, employers and workers to set labour standards,
develop policies and devise programs upholding decent and productive work in conditions of freedom, equity, security and dignity for all. Your Honourable Samdijk, Excellencies, ladies and gentlemen, the world collectively yearns for a safe pair of hands to help us through these very uncertain times, to ensure that principles of fairness, equity and social justice are upheld. The ILO has a mandate to advance the cause of social justice as a means to achieve peace and prosperity. This mandate places the ILO at the centre of today's most crucial policy issues, as it promotes inclusive and sustainable development and economic growth that drives social progress. This is what we mean by decent work. Indeed, 100 years is a long time, but in my view, the ILO's mandate is as fresh, relevant and universal today as it has ever been. Just consider how, as times have changed, the ILO's mandate has adapted to and incorporated changes in the world of work. Throughout its history, the ILO has repeatedly demonstrated creativity and a remarkable capacity to adapt to changing circumstances. The ILO plays a significant and tangible role in improving the lives of working people everywhere. Its mandate addresses the needs of individuals, of the communities in which we live, as well as the economies in which we work and through which we prosper. The ILO's 189 conventions have set the internationally recognised standards that most of us now take for granted, including the 8-hour day, basic workplace safety standards, maternity protection, an end to child and forced labour, the right to organise and to speak out. Here in Cambodia, we have a long partnership in working together with the ILO constituents, the Royal Government of Cambodia, and the workers and the employers' organisations. Of course, we are also working very closely with our UN partners and with other entities, such as ASEAN, on issues of labour migration, for example. On the ILO's 100th birthday and on the 50th anniversary of Cambodia's membership of the ILO, it is right that we should feel pride in the achievements of the past decades. The partnerships we have developed with the government and the people of Cambodia are replete with many achievements. Of course, as we all know, there was a gap in our engagement, and the ILO's work in Cambodia really only resumed in 1992 following the Paris Peace Accord, and it focused on putting people to work and rebuilding the country and the economy. The ILO contributed to the much-needed rebuilding of the physical, financial and human infrastructure of the economy and the country. Using a labour-based approach, roads and bridges were built, including 540 kilometres of rural roads and 80 bridges, which generated over 3 million workdays of paid employment for local workers. Small businesses were supported through training and microfinance, perhaps most prominently the development of Aklidas, Cambodia's largest domestic bank. Human capital was strengthened through basic vocational training provided for more than 30,000 people. And 77% of the graduates of that training found jobs either as waged employed or as self-employed.
We are very happy to see that some of the work done almost 30 years ago contributed to subsequent developments. For example, clearing the moat of vegetation around Angkor Wat planted the first seeds of tourism infrastructure for the country's greatest attraction. The Royal Government of Cambodia continues to apply the labour-based approach to a range of infrastructure development. Building on the first experience of 7 provincial training centres, the Ministry of Labour and Vocational Training has now expanded the coverage to a network of 39 training centres, institutes. As the economy started to go beyond a recovery period and employment opportunities started to emerge, the ILO's contribution to Cambodia's development started to address a broader range of challenges in the labour market. They range from labour market governance, small and medium development, child labour, management, rights of indigenous peoples, to industrial relations, social security and working conditions. The ILO support has yielded important results. For example, Better Factories Cambodia, since 2001, is probably the most widely recognised partnership between the ILO and Cambodia, and sets an example for other countries to follow. Secondly, the Arbitration Council, a tripartite body, was set up in 2003, which is the country's only alternative dispute settlement institution, having heard over 2,700 cases and resolved almost 3/4 of them. And it has a reputation as non-corrupt, impartial and effective. Thirdly, the National Social Security Fund was established in 2008, focusing on insurance for employment injury and accidents, and it now includes health insurance and maternity protection for nearly 2 million workers in Cambodia. Finally, I would draw attention to the National Employment Agency, which was created in 2009 to provide the first ever public employment services in Cambodia. It started with 4 job centres. It has now expanded to 13 job centres and thus offering around 22,000 jobs for Cambodian youth in particular, 59% of whom are women. The employer community has much to be proud of. In a relatively short period of time, investment and enterprises have mushroomed, driving economic growth and employment in garments, construction, tourism, handicrafts, and in small and medium enterprises of all kinds. For example, the garment sector remains Cambodia's biggest export earner, approximately $8 billion per annum, and the largest formal employer of at least 700,000 workers, 80% or more of whom are women. And of course, this is the only sector that benefits from the statutory minimum wage. The trade union movement as well has made enormous strides. From almost nothing in 1996, workers' organisations have grown in line with the growth of the economy. Now there are at least 3,000 trade unions in Cambodia, a very large number. Key to the success must be the will and capacity to represent working men and women and to contribute to the debates on economic and social policy, including measures to sustain and ensure equitable economic growth. In the last 10 years, the ILO's support to the national constituents continued to build on its past work in various areas of labour market challenges in the country. The forms of support have shifted away from direct interventions by the ILO to national ownership
of policies and institution building. For example, a robust minimum wage adjustment system has been in place since 2014 for the garment and footwear sector. A framework for protecting migrant workers has been enhanced, including a set of regulations and the development of complaint mechanisms in 2015 to compensate migrant workers who suffered abuses or exploitation. The National Employment Agency has been supported to expand employment services and labour market information in Cambodia. A set of national policies and strategies has been supported. For example, the National Employment Policy 2015 to 25 was adopted, providing a framework for a coordinated inter-ministerial programme of implementation for increased decent work opportunities, enhanced employability and enhanced labour market governance. Your Honourable Samdijk, Excellencies, ladies and gentlemen, the centenary will offer an opportunity not only to look back and celebrate the ILO's history and achievements, but also to look forward to its future and chart a path that will enable the organisation to meet new challenges as it enters its second century. To feed into the ILO's centenary commemoration this year, the ILO launched a Future of Work initiative. A global commission on the future of work was formed in 2017 to undertake an in-depth examination of the future of work that can provide an analytical basis for the delivery of social justice in the 21st century. Towards the end of January, the Commission launched the report entitled Work for a Brighter Future to mark the official opening of the centenary celebrations. The report calls for a human-centred agenda that requires investment in three key areas: people's capabilities, institutions of work, and decent and sustainable work. And together with our partners in the United Nations and the Royal Government of Cambodia, we will have a national dialogue next month to reflect upon the emerging needs of the employers and workers, the changing nature of work, and how we can be best prepared to face the future of work in Cambodia. We must use this occasion to look ahead and renew our support for the fundamental principles the ILO stands for, and in these testing times plan how we can work together to further social justice and achieve decent work for all. I am pleased that this occasion coincides with today's launch of the 5th Cambodia Decent Work Country Programme for the period of 2019 to 2023, and hope that our renewed collaboration will adjust and evolve in innovative ways to meet the challenges of our uncertain future. The DWC builds on 50 years of Cambodian membership of the ILO and will eventually lead us to a new chapter in the evolution of the ILO's technical cooperation with the Royal Government of Cambodia and the employers and workers' organisations. Globally, there are approximately 100 countries that have decent work country programmes in place. Cambodia, in fact, was one of the first countries to develop a decent work country programme. And today, in signing the 5th decent work country programme, it is ahead of all of the other countries. No other country has a 5th decent work country programme. So Cambodia can be rightly proud of that great achievement, leading the way in developing decent work country programmes. This programme contributes to the achievement of Cambodia's national development objectives. It supports the implementation of the rectangular strategy, the National Strategic Development Plan, and the Cambodian Sustainable Development Goals.
Critically important is the DWCP's alignment with the 2030 Agenda for Sustainable Development to assist the country in achieving relevant sustainable development goals. Priority will be placed in this context on the implementation of SDG 8. Promote sustained, inclusive and sustainable economic growth, full and productive employment and decent work for all. Contributions to social protection indicators under SDG 1, which aims to end poverty in all its forms everywhere, are also prominently featured. The work we are starting in support of the reform of Cambodia's social security system is a clear illustration of this policy alignment. It is developed with a comprehensive tripartite consultation process to help the country achieve sustained job-rich growth and inclusive and sustainable development, while advancing decent work for all Cambodian women and men. It is designed to support the implementation of 3 key national policies, namely the Industrial Development Policy, 2015 to 25, the National Employment Policy, also 2015 to 25, and the National Social Protection Policy Framework, 2016 to 25, which together provide a policy framework for the next decade of Cambodia's socio-economic development. We look forward to working with all of you in the implementation of this country programme, promoting social justice and working towards decent work for all Cambodians, and celebrating together the ILO's centenary year throughout 2019. We look forward to ever closer collaboration and continued mutual success. Finally, I would like to close by thanking once again Your Honourable Samdech Hun Sen, Prime Minister of the Kingdom of Cambodia, for gracing us with his presence today. It is very, very much appreciated and a clear indication, I think, of the importance of the Decent Work Agenda in Cambodia and a clear indication of the achievements that together we have achieved over the last 50 years. Thank you very much indeed. I thank you, Mr. Kremberly, for your meaningful. Some day, I dom look to you, look ya, look say. Thật nông Prajaka Olarak, a took a Tom Kailay near Pratney. Chumok on Piti Mul, Jumbat Min Katajuk, Dog Punkpo. So Kananyat group in Chun, some day a Kiamaha Sina Paday de Johun Sign, Niju Rodmontray, Nay Predichina Campuchia. Group in Chun, Plain Sandaka, Nung Anusa, Dog Punkpo, the can on Piti. So group in Chun. ดอมลูกจุมติวอลูกรสไรลูกเกรมเจบักเลนายกการยาลัยองค์การอันตรជាតិខាងការងារប្រចាំកម្ពុជាថៃនិងឡាវអង្គពិធីជាមន្ត្រីថ្ងៃនេះខ្ញុំមានសេចក្តីរីករាយដែលបានចូលរួមក្នុងពិធីអបអរសាទរខួប100ឆ្នាំរបស់អង្គការអន្តរជាតិខាងការងារនិងខួប50ឆ្នាំនៃសមាជិកភាពរបស់កម្ពុជានៅក្នុងអង្គការអន្តរជាតិខាងការងារក្រោមប្រធានបទបង្កើនយុត្តិធម៌សង្គមលើកកម្ពស់ការងារសមរម្យដែលជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដ៏មានសារៈសំខាន់នេះខ្ញុំសូមសម្ដែងនៅការកោតសរសើរក្រសួងរបស់ក្រសួងការងារសម្រាប់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលបានសហការជាមួយអង្គការអន្តរជាតិខាងការងាររៀបចំពិធីដ៏មានអត្ថន័យនេះនិងសូមវាយតម្លៃខ្ពស់ចំពោះសមិទ្ធផលការជាច្រើនដែលកើតចេញពីស្ថាប័នមួយនេះក្នុងទួនាទីជាទីភ្នាក់ងារត្រីភាគីឯកទេសផ្នែកពិភពការងារនៃអង្គការសហប្រជាជាតិអង្គការអន្តរជាតិខាងការងារដែលបានកំណត់បទដ្ឋានការងារនិងរៀបចំគោលនយោបាយនានាក្នុងគោលបំណងបង្កើនយុត្តិធម៌សង្គម
លើកកម្ពស់ការងារសម្រាប់ស្ត្រីនិងបុរសដោយរបាយការណ៍របស់អាយដាមអ៊ិតសំហេងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងសុទ្ធរកថារបស់លោក Game Buckley នាយកការិយាល័យអង្គការអន្តរជាតិខាងការងារប្រចាំកម្ពុជាថៃនិងឡាវបានបញ្ជាក់អំពីផ្លែផ្កានៃកិច្ចសហប្រតិបត្តិការភាពជាដៃគូមិនអាចខ្វះបានរវាងកម្ពុជានិងអង្គការអន្តរជាតិខាងការងារក្នុងរយៈពេលកន្លងមកនិងទៅអនាគតប្រជាជាតិណាចក្រកម្ពុជាបានចូលជាសមាជិកអង្គការអន្តរជាតិខាងការងារនៅថ្ងៃទី24ខែកុម្ភៈឆ្នាំ1969ក៏ប៉ុន្តែកិច្ចសហប្រតិបត្តិការជាមួយនឹងអង្គការអន្តរជាតិខាងការងារបានរីកចម្រើនខ្លាំងចាប់តាំងពីឆ្នាំ1992មកដល់បច្ចុប្បន្ននេះកម្ពុជាធ្លាប់បានជាប់ឆ្នោតជាសមាជិកពេញសិទ្ធិនៃក្រុមប្រឹក្សាពិបាលរបស់អង្គការអន្តរជាតិខាងការងារពីឆ្នាំ2014ដល់ឆ្នាំ2017ហើយកម្ពុជាបានខិតខំបំពេញកាតព្វកិច្ចរបស់ខ្លួនទៅតាមអនុសញ្ញាដែលបានផ្ដល់សច្ចាប័នព្រមទាំងសម្រេចបាននៅសមិទ្ធផលជាច្រើនក្នុងវិស័យការងាររួមមានការបង្កើតនិងដោះស្រាយការងារជូនប្រជាពលរដ្ឋការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសវិជ្ជាជីវៈការអនុវត្តសិទ្ធិការងារការអនុវត្តសេរីភាពអង្គការវិជ្ជាជីវៈសេរីភាពសិទ្ធិសេរីភាពនៃកោតកម្មការអភិវឌ្ឍយន្តការត្រីភាគីការអភិវឌ្ឍយន្តការដោះស្រាយវិវាទការងារការអភិវឌ្ឍអនាម័យនិងសុវត្ថិភាពការងារកិច្ចការពារសង្គមសមាភិប gender ក្នុងវិស័យការងារការទប់ស្កាត់និងលុបបំបាត់ទម្រង់ធ្ងន់ធ្ងរនៃពលកម្មកុមារការអភិវឌ្ឍគោលនយោបាយទេសន្តប្រវេសន៍ការងារដោយសុវត្ថិភាពសមិទ្ធផលទាំងអស់នេះបានរួមចំណែកយ៉ាងធំធេងក្នុងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាហើយកម្ពុជាក៏បានចែករំលែកបទពិសោធន៍ល្អៗទាំងនេះដល់ប្រទេសជាមិត្តមួយចំនួននៅក្នុងតំបន់ផងដែរបច្ចុប្បន្ននេះរាជរដ្ឋាភិបាលបានបង្កើតការងារធ្វើជូនប្រជាពលរដ្ឋបានយ៉ាងច្រើនក្នុងអត្រា99.3% នៃកម្លាំងពលកម្មសរុបប្រមាណ10លាននាក់រួមមានកម្មករនិយោជិកសេដ្ឋកិច្ចក្នុងប្រព័ន្ធជិត1លាន5សែននាក់កម្មករនិយោជិកសេដ្ឋកិច្ចក្រៅប្រព័ន្ធជិត2លាន4សែននាក់វិស័យកសិកម្មជាង4លាននាក់ពលករធ្វើការនៅក្រៅប្រទេសចំនួនប្រមាណ1លាន2សែននាក់និងមន្ត្រីសាធារណៈចំនួនប្រមាណជាង50ម៉ឺននាក់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីដើម្បីជំរុញការអនុវត្តគោលនយោបាយស្តីពីការអភិវឌ្ឍវិស័យឧស្សាហកម្មមុខរបរនិងការងារការគាំពារសង្គមពិសេសដើម្បីលើកកម្ពស់ជីវភាពសុខុមាលភាពកម្មករនិយោជិកនិងទំនាក់ទំនងវិជ្ជាជីវៈខ្ញុំបាទចុះជួបផ្ទាល់ដើម្បីសម្ដែងសម្ដាលនិងសាកសួរសុខទុក្ខកម្មករនិយោជិកគិតពីថ្ងៃទី20ខែសីហា2017មកដល់ថ្ងៃទី28ខែមេនាឆ្នាំ2019នេះគឺមានរយៈពេល19ខែនិង8ថ្ងៃគឺបានចំនួន66លើកសរុបកម្មករនិយោជិកចំនួនជិត950,000នាក់តាមរយៈនេះខ្ញុំបានរកឃើញបញ្ហាហើយបានដាក់ចេញគោលការណ៍និងវិធានការជាច្រើនដែលបានធ្វើនិងបន្តប្រោតការយកចិត្តទុកដាក់ដោយខាងក្រោម1អនុវត្តគោលនយោបាយធានាគោរពសិទ្ធិការងារលក្ខខណ្ឌការងារសមស្របតាមច្បាប់និងអនុសញ្ញាអន្តរជាតិខាងការងារដែលកម្ពុជាបានផ្ដល់សច្ចាប័នរាជរដ្ឋាភិបាលចាត់ទុកការអនុវត្តសិទ្ធិការងារគឺជាការអនុវត្តសិទ្ធិមនុស្សដែលបានដាក់ចេញនៅ
នយោបាយផ្សារភ្ជាប់ពាណិជ្ជកម្មទៅនឹងលក្ខខណ្ឌការងារសហការជាមួយគម្រោងខ្លំមើលលក្ខខណ្ឌការងារនៅកម្ពុជាដែលបច្ចុប្បន្នជាគម្រោងរោងចក្រកាន់តែប្រសើរនៅកម្ពុជាដែលបង្ហាញពីឆន្ទៈនិងតម្លាភាពនៃបរិយាកាសការងារនៅកម្ពុជា2ផ្ដោតការយកចិត្តទុកដាក់ក្នុងការអភិវឌ្ឍទំនាក់ទំនងវិជ្ជាជីវៈតាមរយៈបន្តយន្តការត្រីភាគីដើម្បីដោះស្រាយបញ្ហាជាច្រើនទាក់ទងសិទ្ធិនិងផលប្រយោជន៍របស់កម្មករនយោជិតនិងនយោជកជាក់ស្ដែងគណៈកម្មការប្រឹក្សាការងារបានបង្កើតក្រុមការងារត្រីភាគីបានដោះស្រាយប្រាក់ឈ្នួលអបបរមារបស់កម្មករនយោជិតវិស័យវិជ្ជាភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងបានកើនឡើងពី$40ក្នុងមួយខែនៅ1990ក្នុងមួយខែនៅឆ្នាំ2019នេះហើយបានបើកផ្ដល់2ដងក្នុងមួយខែ3បន្តលើកកម្ពស់សេរីភាពអង្គការវិជ្ជាជីវៈតាមរយៈការអនុវត្តច្បាប់ស្តីពីការងារនិងច្បាប់ស្តីពីសហជីពគិតដល់ខែធ្នូឆ្នាំ2018 338ក្នុងនោះយកចិត្តទុកដាក់លើការអភិវឌ្ឍអនាម័យនិងសន្តិសុខការងារដីពីការលុបបំបាត់ទម្រង់ធ្ងន់ធ្ងរបំផុតនៃពលកម្មកុមារឆ្ពោះទៅការបញ្ចប់ពលកម្មកុមារឆ្នាំ2025 5បន្តអនុវត្តក្របខ័ណ្ឌគោលនយោបាយជាតិគាំពារសង្គមតាមរយៈការអភិវឌ្ឍរបបសន្តិសុខសង្គមដែលមកដល់ពេលនេះមានគ្រឹះស្ថានសហគ្រាសគ្រឹះស្ថានជាង 10000 ជាសមាជិកនិងមានកម្មករនយោជិកនិងមន្ត្រីសាធារណៈ1,500,000 នាក់កំពុងទទួលបានអត្ថប្រយោជន៍ទាំងអស់នេះនៅឆ្នាំ2019នេះរាជរដ្ឋាភិបាលនឹងដាក់ឲ្យដំណើរការរបបសោធនសម្រាប់កម្មករនយោជិកនិងរបបហានិភ័យការងារសម្រាប់មន្ត្រីសាធារណៈព្រមទាំងរៀបចំកិច្ចសហប្រតិបត្តិការភ្ជាប់របបសន្តិសុខសង្គមជាមួយប្រទេសដែលទទួលពលករកម្ពុជាជាមួយនេះរាជរដ្ឋាភិបាលបានអនុវត្តគោលនយោបាយឧបត្ថម្ភសាច់ប្រាក់ដល់កម្មការងារទាំងក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធនិងមន្ត្រីសាធារណៈនៅពេលសម្រាលកូនមកដល់ពេលនេះកម្មការនីសរុបជាង 65,000 នាក់និងចំនួនកូនជិត 66,000 នាក់ដោយសរុបជាទឹកប្រាក់ជិត$6,600,000 អាមេរិកដោយឡែកចំពោះស្ត្រីមានកូនភ្លោះ3បន្ថែមពីលើប្រាក់របស់រាជរដ្ឋាភិបាលខ្ញុំនឹងភរិយាផ្ដល់បន្ថែមចំនួន$5 លានបន្ថែមទៀត6បន្តយកចិត្តទុកដាក់ក្នុងការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈដល់ប្រជាពលរដ្ឋឆ្លើយតបទៅនឹងតម្រូវការទីផ្សារការងារនិងការបង្កើតមុខរបរថ្មីៗ
បន្តអភិវឌ្ឍសេវារកការងារធ្វើជូនប្រជាពលរដ្ឋតាមរយៈការផ្តល់ព័ត៌មានអំពីតម្រូវការងាររបស់សហគ្រាសគ្រឹះស្ថានដល់យុវជនយុវនារីដែលកំពុងស្វែងរកការងារធ្វើនិងជួយដល់សហគ្រាសគ្រឹះស្ថានក្នុងការស្វែងរកកម្លាំងពលកម្មតាមតម្រូវការទន្ទឹមនេះបានបង្កើតកិច្ចសហប្រតិបត្តិការទ្វេភាគីនិងពហុភាគីក្នុងកិច្ចការពារសិទ្ធិពលករទេសសន្តិប្រវេសន៍កម្ពុជា7រាជរដ្ឋាភិបាលកម្ពុជានឹងបន្តភាពជាដៃគូយ៉ាងជិតស្និទ្ធជាមួយអង្គការអន្តរជាតិខាងការងារការរួមគ្នាអនុវត្តនៅគោលដៅរួមដែលបានដាក់ចេញកន្លងមកជាពិសេសកម្មវិធីនយោបាយនិងយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលយើងបានរួមគ្នាអនុវត្តប្រកបដោយជោគជ័យនៅកម្មវិធីការងារសមរម្យចំនួន4លើករួចមកហើយចាប់តាំងពីឆ្នាំ2005ដែលមានកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធជាមួយដៃគូតំណាងត្រីភាគីហើយគម្រោងនេះនឹងបន្តអនុវត្តនៅកម្មវិធីការងារសមរម្យសម្រាប់ប្រទេសកម្ពុជាលើកទី5ឆ្នាំ2019-2023ដែលសម្ដៅសម្រេចឲ្យបាននៅអត្ថិភាព3ទី1ការលើកកម្ពស់មុខរបរនិងការងារនិងការអភិវឌ្ឍសហគ្រាសប្រកបដោយចីរភាពទី2ការពង្រឹងនិងពង្រីកកិច្ចគាំពារសង្គមព្រមទាំងសុខភាពនិងសុវត្ថិភាពការងារនិងទី3ការធ្វើឲ្យប្រសើរឡើងនៅទំនាក់ទំនងវិជ្ជាជីវៈនិងសិទ្ធិការងារ8បន្តកិច្ចសហប្រតិបត្តិការអភិវឌ្ឍលក្ខខណ្ឌការងារសិទ្ធិសេរីភាពអង្គការវិជ្ជាជីវៈប្រកបដោយប្រសិទ្ធភាពនិងតម្លាភាពដើម្បីធ្វើឲ្យកាន់តែប្រសើរឡើងនៅសុខដុមនីយកម្មទំនាក់ទំនងវិជ្ជាជីវៈលើកកម្ពស់គម្រោងបទកថាសង្គមនិងការងារក្នុងវិស័យវិជ្ជាភ័ណ្ឌនិងកាត់ដេរក្នុងតំបន់អាស៊ីគម្រោងគំនិត5កិច្ចព្រមព្រៀងសកលនិងគម្រោងផ្សេងជាច្រើនទៀតជាថ្មីម្ដងទៀតខ្ញុំសង្ឃឹមថាការបន្តកិច្ចសហប្រតិបត្តិការរវាងរាជរដ្ឋាភិបាលកម្ពុជានិងអង្គការអន្តរជាតិខាងការងារនិងដៃគូអភិវឌ្ឍនានានឹងកាន់តែជិតស្និទ្ធថែមទៀតដើម្បីរួមគ្នាសម្រេចបានតាមគោលដៅអភិវឌ្ឍប្រកបដោយចីរភាពរបស់អង្គការសហប្រជាជាតិនិងដើម្បីកម្ពុជាសម្រេចបានគោលដៅរបស់ខ្លួនជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសដែលមានចំណូលខ្ពស់នៅឆ្នាំ2050ជាទីបញ្ចប់ជាមួយនឹងការអបអរសាទរខួប100ឆ្នាំរបស់អង្គការអន្តរជាតិខាងការងារនិងខួប50ឆ្នាំនៃសមាជិកភាពរបស់កម្ពុជានៅអង្គការអន្តរជាតិខាងការងារខ្ញុំសូមជូនពរឯកឧត្តមលោកជំទាវលោកស្រីបងប្អូនជនរួមជាតិដែលកំពុងធ្វើការទាំងក្នុងនិងក្រៅប្រទេសសូមប្រកបដោយពុទ្ធពរនិងពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភេណៈកុំបីគ្រឿងគេឡើយសូមអរគុណជាកិច្ចបន្ទាប់ជាការអញ្ជើញនិវត្តន៍វិញរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីខ្ញុំបាទសូមគ្រប់អញ្ជើញអង្គពិធីទាំងមូលសូមគ្រប់អញ្ជើញក្រោកឈរជាការជូនដំណើរនិវត្តន៍វិញ
បាទទូរទស្សនិកជនជាទីមេត្រីអំបញ្ញមិញនេះគឺថាទូរទស្សនិកជនទៅនឹងបានតាមដានទេសនានៃការផ្សាយផ្ទាល់របស់យើងខ្ញុំអំពីព្រឹត្តិការណ៍នៃការប្រារព្ធពិធីអបអរសាទរខួប100ឆ្នាំថ្ងៃកំណើតនៃអង្គការអន្តរជាតិផ្នែកខាងការងារឬយើងហៅកាត់ថា ILO ក៏ដូចជាខួប50ឆ្នាំដែលប្រទេសកម្ពុជាយើងបានក្លាយទៅជាសមាជិកនៃអង្គការអន្តរជាតិមួយនេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឃើញថាបាននៅក្នុងសន្ទរកថារបស់សម្ដេចគឺថាបានគូសរំលឹកអំពីវឌ្ឍនភាពនិងកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាទៅលើការលើកកម្ពស់វិស័យការងារក៏ដូចជាធ្វើឲ្យប្រសើរឡើងនៅសិទ្ធិទទួលបានការងារក៏ដូចជាសិទ្ធិក្នុងការបម្រើការងាររបស់ប្រជាពលរដ្ឋខ្មែរនៅតាមរោងចក្រសហគ្រាសអីផ្សេងៗហ្នឹងហើយក៏បានដាក់ចេញនៅអនុសាសន៍យុទ្ធសាស្ត្រមួយចំនួនបន្ថែមទៀតដើម្បីធ្វើឲ្យវិស័យការងារដែលជាវិស័យផ្ដល់នៅគេថាការងារដ៏ចម្បងមួយជូនដល់ប្រជាពលរដ្ឋខ្មែរយើងនាពេលបច្ចុប្បន្នហ្នឹងឲ្យមានស្ថានភាពកាន់តែល្អប្រសើរបន្ថែមទៀតសម្ដេចតេជោហ៊ុនសែនក៏បានសម្ដែងនៅភាពរីករាយហើយក៏បានវាយតម្លៃខ្ពស់ផងដែរសម្រាប់ក្រសួងការងារនិងស្ថាប័នពាក់ព័ន្ធដែលបានប្រឹងប្រែងរួមគ្នាធ្វើឲ្យស្ថានភាពនៃការលើកកម្ពស់សិទ្ធិការប្រើប្រាស់កម្លាំងពលកម្មការងារនេះទទួលបានការគោរពការមានសភាពល្អប្រសើរមិនស្ថិតនៅក្នុងទម្រង់នៃពលកម្មធ្ងន់ធ្ងរការជិះជាន់រំលោភបំពានពីនយោជកអីជាដើមហ្នឹងខ្ញុំបាទវ៉ាន់សារាយរួមនឹងក្រុមការងារផ្សាយផ្ទាល់ទូ Fresh News សូមបិទបញ្ចប់នៃការផ្សាយផ្ទាល់របស់ខ្លួនតែត្រឹមនេះហើយក៏សូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់ទូទាំងជនដើម្បីតាមដានទស្សនានៃការផ្សាយផ្ទាល់របស់យើងខ្ញុំសូមអរគុណនិងសូមគោរពលា